បាទសូមជម្រាបសួរខ្ញុំបាទជីវធីថ្ងៃនេះខ្ញុំនឹងណែនាំបងប្អូនពីរបៀបនៃការដោនឡូតអេបអូនសារ៉ាត់បាទជាដំបូងបងប្អូនគ្រាន់តែចូលទៅកាន់ App Store ឬក៏ Play Store រួចបងប្អូនវាយពាក្យថាអូនសារ៉ាត់ជាភាសាអង់គ្លេសនោះបងប្អូននឹងឃើញអេបមួយដែលមានរូបក្បាលមនុស្សពណ៌សលើផ្ទៃពណ៌ក្រហម រួចបងប្អូនគ្រាន់តែចុចពាក្យថា Install រួចបងប្អូនចុចពាក្យថា Open នោះបងប្អូននឹងទទួលបាន App អូនសារ៉ាត់ដើម្បីប្រើប្រាស់ដោយឥតគិតថ្លៃ បាទងាយៗ បងប្អូនអាចចូល Download App អូនសារ៉ាត់ឥឡូវនេះ បាទសូមអរគុណសូមជម្រាបលា